ប្រសាណាក្រុមហ៊ុនដឹកជញ្ជូនថៃគ្រប់គ្រងដោយរដ្ឋក្រុងមានរថយន្តក្រុងពីបាងកកមកកម្ពុជាសិប្បកម្មសាប៊ូសេដ្ឋីធីមានផលិតសាប៊ូបោកអៅសាប៊ូលាងចានសាប៊ូជូតអិតដោះបង្គន់សាប៊ូបោកអៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook ក្រុមហ៊ុនដឹកជញ្ជូនមួយរបស់ថៃគ្រប់គ្រងដោយរដ្ឋក្រុងនឹងមានរថយន្តក្រុងពីរខ្សែមកកម្ពុជាខណៈក្រុមហ៊ុនដឹកជញ្ជូននេះក៏ត្រៀមនឹងចាប់ផ្ដើមមានរថយន្តក្រុងចំនួន 13ខ្សែពីប្រទេសថៃកាន់ប្រទេសឡាវចាប់ពីថ្ងៃទី15ខែមិថុនាហើយសម្រាប់សម្បត់នឹងមានលក់នៅគ្រប់ស្តង់ Trade Spot Co នៅទូទាំងប្រទេសផ្លូវទាំងនេះខាងក្រុមហ៊ុនមិនទាន់បញ្ជាក់ពីការបើកដំណើរការនោះទេលោកសាន់យ៉ាលុចប៉ាន់វឌ្ឍនាលីគិតប្រធានក្រុមហ៊ុនដឹកជញ្ជូនបានថែមថាបច្ចុប្បន្នក្រុមហ៊ុននេះបើកដំណើរការរថយន្តក្រុងនៅលើផ្លូវចំនួន 14ខ្សែនៅភាគខាងជើងនិង 29ខ្សែនៅភាគឦសាននិងខាងកើតហើយដើម្បីខ្សែទៀតនៅខាងត្បូងប្រទេសថៃសូមជម្រាបថាសម្រាប់អ្នកដែលមានការសមាជិកចំពោះផ្លូវក្នុងស្រុកនិងទទួលការបញ្ចុះតម្លៃ